និងមិនទាន់សម្ដេចតេជោហ៊ុនសែនណែនាំឲ្យរៀបចំការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់អ្នកប្រកបរបរលក់ដូរនៅតាមផ្សារបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបន្ទាប់ពីផ្សារមួយចំនួនត្រូវបានរកឃើញថាឆ្លងនៃជំងឺ Covid-19 ប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកក៏ចាប់ផ្ដើមបើរៀបចំក៏ដូចជាមានប្រសាសន៍ណែនាំឲ្យផ្នែកពាក់ព័ន្ធជាពិសេសគណៈកម្មាធិការផ្នែកវ៉ាក់សាំងត្រូវរៀបចំវ៉ាក់សាំងចាក់ជូនបងប្អូនប្រជាពលរដ្ឋអាជីវករដែលលក់ដូរនៅតាមផ្សារពិព្រោះផ្សារក៏ជាកន្លែងដ៏សំខាន់បំផុតសម្រាប់លក់ដូរទំនិញនិងអាហារផ្សេងៗបាននិងសម្រាប់លក់ស្បៀងជូនបងប្អូនប្រជាពលរដ្ឋបើសិនជាស្បៀងត្រូវបានដាច់ក៏មានបញ្ហាធ្ងន់ធ្ងរផងដែរសម្ដេចតេជោហ៊ុនសែនបានណែនាំឲ្យចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់អ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅរាជធានីភ្នំពេញដើម្បីការពារចម្លងជំងឺ Covid-19 ខណៈដែលរាជធានីភ្នំពេញខ្លាចទៅជាចំណុចសំខាន់នៃការឆ្លងរីករាលដាលនៃជំងឺ Covid-19 នេះតាមរយៈសារជាសម្លេងពិសេសកាលពីល្ងាចថ្ងៃទី2ខែមេសាឆ្នាំ2021សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានជំរុញឲ្យប្រធានគណៈកម្មាធិការចម្ពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងដែលដឹកនាំដោយលោកជំទាវអូវ៉ាន់ឌិននិងឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញត្រូវរៀបចំចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដល់អ្នកប្រកបរបរសេដ្ឋកិច្ចប្រក្រៅប្រព័ន្ធរាជធានីភ្នំពេញជាបន្ទាន់បើតាមដែលអាចធ្វើទៅបានសម្ដេចតេជោបានបញ្ជាក់បន្ថែមថាយុទ្ធនាការចាក់វ៉ាក់សាំងដល់អ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះដើម្បីជំរុញការធានានូវសវត្ថិភាពបាទទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ខណៈដែលជំងឺនេះកំពុងតែឆ្លងខ្លាំងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតផងដែរដោយសម្ដេចតេជោបានមានប្រសាសន៍ថាខ្ញុំសូមស្នើឲ្យយកចិត្តទុកដាក់រៀបចំពិសេសលោកជំទាវអូវ៉ាន់ឌិនត្រូវធ្វើការភ្លាមជាមួយនឹងឯកឧត្តមឃុំស្រេងហើយឯកឧត្តមឃុំស្រេងត្រូវតែប្រមូលបញ្ជីឈ្មោះនិងរៀបចំទីតាំងសម្រាប់ចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលរស់នៅតាមផ្សារនិងអ្នកដែលយាមផ្សារអ្នករកស៊ីតាមផ្សារលក់ដូរទាំងអ្នកធ្វើដំណើរនិងអ្នកដឹកជញ្ជូនកន្លែងបង្ការឬការទិញតាមអនឡាញពីផ្ទះមួយទៅផ្ទះមួយពីហាងមួយទៅកាន់ផ្ទះបើព្រោះថាបើយើងធ្វើមិនស្រួលទេហើយអ្នកទាំងនេះគឺជាភ្នាក់ងារចម្លងពីកន្លែងមួយទៅកន្លែងមួយថែមទៀតផងដូច្នោះខ្ញុំសូមផ្ញើខ្ញុំសូមស្នើឲ្យការរៀបចំយកចិត្តទុកដាក់យ៉ាងហោចណាស់យើងអាចចាក់បានពី20ម៉ឺននាក់នៅទីក្រុងភ្នំពេញសម្រាប់សេដ្ឋកិច្ចក្រៅប្រព័ន្ធដោយបន្ថែមទៅលើវ៉ាក់សាំង AstraZeneca ចាក់ជូនបងប្អូនប្រជាពលរដ្ឋក៏ដូចជាបាច់កំពុងតែធ្វើដំណើរចាក់វ៉ាក់សាំង Sinovac ឬក៏មន្ត្រីរាជការក៏ដូចជាកម្មករមួយចំនួនផងដែរហើយនេះគឺជាការណែនាំរបស់ខ្ញុំដើម្បីប្រើប្រាស់ឲ្យអលទ្ធភាពជួយនៅក្នុងភាពសាកាដែលកំពុងវិវត្តនៅក្នុងរាជធានីភ្នំពេញសូមបញ្ជាក់ផងដែរថាគិតមកត្រឹមថ្ងៃទី1ខែមេសាឆ្នាំ2021ប្រជាជនបានចាក់វ៉ាក់សាំងរួចគឺមានចំនួនសរុប 430,117 នាក់នៅក្នុងនោះក្រសួងសុខាភិបាលបានចាក់វ៉ាក់សាំងចំនួន 28,684 នាក់និងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងចំនួន140,433អ្នកផងដែរនេះបើតាមការបញ្ជាក់បើដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe